ថ្ងៃនេះខ្ញុំសូមបង្ហាញពេញតែម្ដងពីការប្រើប្រាស់សូរបានឬក៏ abacus ប្រភេទនេះណាតាំងពីដើមរហូតដល់ចប់OK អញ្ចឹងទី1យើងមាន abacus នេះអានេះវាមានជួរវាមានជួរអញ្ចឹងក្នុងមួយជួរខាងក្រោមវាមាន4គ្រាប់1 2 3 4គ្រប់ជួរខាងលើមួយគ្រាប់អញ្ចឹងខាងក្រោមមួយគ្រាប់តម្លៃវាស្មើ1ហើយខាងលើមួយគ្រាប់វាតម្លៃស្មើ5ណែអញ្ចឹងយើងចាប់ផ្ដើមកំណត់ខ្ទង់រាយរបស់យើងជាទូទៅខ្ទង់រាយរបស់យើងយើងយកតាមអាគ្រាប់ក្រហមនេះមាន abacus ខ្លះវាអត់មានគ្រាប់ក្រហមទេមានចុចអញ្ចឹងខ្ញុំយកចំនេះជាខ្ទង់រាយក៏បានចំនេះជាខ្ទង់រាយក៏បានចំនេះខ្ទង់រាយក៏បានចំនេះខ្ទង់រាយមួយណាខ្ទង់រាយក៏បានដែរស្រេចតែយើងកំណត់អញ្ចឹងខ្ញុំយកកំណត់ថាខ្ទង់រាយនេះគឺជាខ្ទង់រាយអញ្ចឹងដល់ពេលដែលខ្ទង់រាយហ្នឹងគឺមួយគ្រាប់នេះគឺស្មើ1អា1មួយគ្រាប់ហើយបើសិនជាថែមមួយគ្រាប់ទៀត2ហ៎1 2តម្លៃ2ដាក់អាហ្នឹង2គ្រាប់3ថែមមួយគ្រាប់ទៀតគឺ3គ្រាប់ចេះ4គឺ4គ្រាប់ចេះអញ្ចឹងឧបមាថាយើងថាលេខ4អឺលេខ3លេខ3យើងទាញម្ដង3គ្រាប់មកក៏បានដែរអាហ្នឹងលឿនយើងរាប់ម្ដងមួយម្ដងមួយ3ក៏បានដែរហើយបន្តមកទៀតគឺ5អាហ្នឹង1 2 3 4ហ្នឹងបាន4ទេអញ្ចឹងឧបមាថាចង់សេលេខ5លេខ5គឺនេះមួយគ្រាប់នេះគឺ5តែម្ដងមួយគ្រាប់ហ្នឹងគឺ5តែម្ដងហ៎ហេឥឡូវបន្តទៀតយើងចង់សរសេរអឺលេខ6លេខ6មានន័យថា5ហើយថែម1ទៀតគឺលេខ6ហេខ្ញុំចង់សេលេខ7មានន័យថា5ហើយថែម2ទៀត5 6 7គឺ7នេះគឺជាការរាប់លេខរបស់វាបន្តមកទៀតខ្ញុំចង់សេលេខ13 13អញ្ចឹងបើខ្ញុំចាប់អានេះជាខ្ទង់រាយមានន័យថាអានេះមកក្រស្មើ1 2 3នេះបាទហ្នឹងជាខ្ទង់រាយអាខ្ទង់បន្តទៀតគឺខ្ទង់10បន្តទៀតខ្ទង់100ខ្ទង់1000ខ្ទង់10000ខ្ទង់សែនមានហោហែតទៅទៀតទៅអញ្ចឹង13គឺយើងអាចថា13យើងអាចថាហៅលេខ3មក3នេះខ្ទង់រាយគឺ3ហើយខ្ទង់10មកគ្រាប់គឺស្មើ10ហ្នឹងណាមកគ្រាប់គឺស្មើ10ហើយចុះបើសិនជាអឺ123វិញ123គឺដូចគ្នានេះយ៉ាងណាមកខ្ទង់រាយ3គ្រាប់20ខ្ទង់10 20វាមាន2គ្រាប់ហើយខ្ទង់100មាន1គ្រាប់អញ្ចឹង123 123ហេនេះយើងប្រើអឺ abacus ហ្នឹងដើម្បីបូកឧទាហរណ៍ថា1បូក2អញ្ចឹង1បូក2យើងចាប់ហ្នឹងណាខ្ទង់រាយយើងយកអានេះជាខ្ទង់រាយមួយចាស់1ហើយបូកថែម2បន្តមកថែម2គ្រាប់ទៀតហើយយើងរាប់មក1 2 3ស្មើ3អបន្តមកទៀតឧទាហរណ៍ថា5បូក2 5បូក2អានេះខ្ទង់រាយនេះអាក្រោយនេះមាន4គ្រាប់ទេ5បូក2គឺយើងទាញមួយគ្រាប់ខាងលើមក5ហើយថែម2គ្រាប់ទៀតហើយបន្តនេះយើងរាប់មកអានេះ5 6 7 7បន្តទៀតឧទាហរណ៍ថាអឺ5បូក4អញ្ចឹងមួយគ្រាប់នេះ5ហើយថែម4 4គ្រាប់នេះនេះអានេះមាន4គ្រាប់គ្រប់ដងស្មើនឹង9តមកទៀតឥឡូវយើង6បូក5ណា6បូក5តែយើងធ្វើម៉េចទី1យើងនេះយើងវាយ6ណា6បន្តមកយើងថែម5ទៀតយើងថែម5ណាក៏ប៉ុន្តែអាលុយរាយដែលយើងនៅសល់នេះយើងប្រើវិធីអាប់លុយណាលុយរាយយើងនៅសល់តែ3ដុល្លារទេយកឧទាហរណ៍តែគេត្រូវថែយើងថែម5ដុល្លារក៏ប៉ុន្តែយើងនៅមានក្រដាស10ដុល្លារអញ្ចឹងយើងឲ្យក្រដាស10ដុល្លារទៅគេទៅហើយគេនឹងអាប់5ដុល្លារមកយើងវិញអញ្ចឹងលទ្ធផលសរុបចុងក្រោយគឺ11ដុល្លារហ្នឹងណាហើយបន្តមកទៀតឧទាហរណ៍បន្តទៀតឲ្យងាយយល់7បូក5ស្មើអី? 7បូក5ទីមួយយើងវាយយើងរាប់7 5 6 7បន្ទាប់មកយើងថែម5នេះអាយើងនៅសល់នេះវាសល់តែ2គ្រាប់ឯងមានន័យគេឲ្យយើងថែម5ដុល្លារទៀតតែយើងនៅសល់តែក្រដាសរាយ2ដុល្លារអញ្ចឹងយើងឲ្យក្រដាសដុំគេ10ដុល្លារទៅហើយឲ្យគេ up 5ដុល្លារទៅវិញនេះ up នេះមានន័យថាថយ5ដុល្លារវិញយើងថែម10ហ្នឹងហើយថយ5វិញហ្នឹងអញ្ចឹងមានន័យថា5សរុបទៅគឺ12 1 10 1 2បន្តមកទៀតឧទាហរណ៍ថា8បូក5ឲ្យច្រើនតិចដើម្បីងាយយល់អញ្ចឹង8បូក5ដំបូងឡើយយើងដាក់8 5 6 7 8ហើយបន្តមកយើងថែម5ទៀតតែយើងអស់ហើយយើងអស់ហើយថែមហើយមកក្រដាសរាយនេះមានតែមួយគ្រាប់មានតែមួយគ្រាប់ឯងអញ្ចឹងដើម្បីបាន5ទៀតគឺយើងឲ្យក្រដាស10គេទៅឲ្យ10ហើយគេនឹង up 5មកវិញណាយើងថែមគេ5បានន័យថាយើងឲ្យគេ10ដុល្លារគេនឹង up ឲ្យយើង5មកវិញមានន័យថាយើងថែម5ដុល្លារអញ្ចឹងសរុបទៅ10 1 2 3 13ចាំប្រកាសឥឡូវយើងចូលដល់លេខដកម្ដងណាណាគេថា7ដក2 5យើងវាយ7 5ហើយថែម1 2ទៀត7ហើយដក2ចេញអញ្ចឹងដក2នេះវិញចម្លើយវិញនៅសល់5ណា4ដក3ងាយងាយណាយើងរាប់4គ្រាប់1 2 3 4ណាណាយើងរាប់ម្ដងមួយក៏បានដែរ1 2 3 4ម្ដងមកដក3ចេញវិញដក3អញ្ចឹងណាដក3ចេញវិញនៅសល់ប៉ុន្មាននៅសល់1ចុះលេខដកដកបន្តទៀត8ដក5 8 5 1 2 3ហើយដក5ចេញដក5អញ្ចឹងយើងដកអានេះមកក្របនេះ5មកណាសល់1 2 3បន្តមកទៀត8ដក6ណា8ដក6អញ្ចឹង8ដក6យើងទី1យើងរាប់ឲ្យបាន8សិន5 6 7 8ហើយដក6ចេញ5ដក6ចេញដកនេះដក5ដក1ទៀតដក6ដល់សល់2 9ដក4អញ្ចឹង5 1 2 3 4ណាអានេះនេះយើងតណាឡើង5ថែម1ទៀត6ថែម1ទៀត7ថែម1ទៀត8ថែម1ទៀត9អញ្ចឹង5 4ដល់យើងដក4ចេញវិញដក4នៅសល់5 22ដក5អានេះយើងអត់ចាំបាច់ខ្ចីត្រាទុកទេអញ្ចឹងទី1យើងដាក់22សិននេះខ្ទង់រាយខ្ទង់10 20មានន័យថាខ្ទង់10 2គ្រាប់2មានន័យថាខ្ទង់រាយ2គ្រាប់ហើយដក5វិញ OK អានេះដក5អញ្ចឹងយើងមើលយើងដក5ចេញវិញអាខ្ទង់រាយយើងមានតែ2ខ្ទង់ទេវាអត់គ្រប់ទេវាអត់គ្រប់5គ្រាប់ទេអញ្ចឹងយើងទៅរកខ្ទង់10របស់យើងយើងមានមួយគ្រាប់នេះ10ដកតែ5ទេក៏តែតែយើងអត់មានលុយអានេះគេដកតែ5ដុល្លារទេតែតែយើងអត់មានលុយរាយក្រដាសអត់មានលុយរាយ5ដុល្លារគេអញ្ចឹងយើងឲ្យគេលុយរាយ10ដុល្លារហើយគេនឹង up ឲ្យយើង5ដុល្លារមកវិញអញ្ចឹងសរុបទៅនៅសល់10អានេះមួយគ្រាប់នេះ5 6 7នៅសល់17នេះគឺជាវិធីដកអត់ទៀតដកទៀត16ដក4ណាស្រួលទេហ៎10 5 1ហើយដក4ចេញដក4ចេញអញ្ចឹងនេះ10 5 1ដក4គ្រាប់ចេញយើងអាខ្ទង់រាយយើងវាអត់មានក្រដាសអា4គ្រាប់នេះទេវា5គ្រាប់ណាទៅដក4គ្រាប់អញ្ចឹងយើងដកឲ្យគេយើងហេយើងគេត្រូវដក4ដុល្លារទៅក៏ប៉ុន្តែយើងអត់មានអាលុយ4ដុល្លារសម្រាប់ដកទេយើងមានតែក្រដាស5ដុល្លារខុសឲ្យគេទៅគេនឹង up ថែមឲ្យយើង1ដុល្លារមកវិញអញ្ចឹងវានៅសល់12 12 2បូក3បូក4នេះណាអញ្ចឹងយើងបូកថែមម្ដងមួយម្ដងមួយណា2បន្តមកថែម3គ្រាប់ទៀតថែម3នេះថែម3 1 2យើងអត់មានដល់3ថែមទេអញ្ចឹងយើងថែម5គ្រាប់តែម្ដងហើយយើងថយ2មកវិញយល់ទេនេះ។ បន្តមកថែម4គ្រាប់ទៀត4នេះ59បន្តទៀតឧទាហរណ៍ថា4បូក2បូក3អញ្ចឹងយើងចាប់ផ្ដើមគណនាមក4 1 2 3 4គ្រាប់ថែម2គ្រាប់ទៀតតែខ្ទង់រាយរបស់យើងយើងអស់អស់ហើយយើងអស់2គ្រាប់ហ្នឹងហើយយើងនៅតែនេះ5គ្រាប់យើងត្រូវថែមតែ2គ្រាប់ទៀតទេអញ្ចឹងនៅពេលដែលយើងអត់មានអា2គ្រាប់ហ្នឹងយើងថែម5ណោះយើងថែមដល់5ហើយយើងត្រូវ up ឲ្យគេ3វិញនេះយើង up ឲ្យគេ3វិញហើយដល់6បន្តមកថែម3គ្រាប់មកវិញថែម3គ្រាប់វិញមានគ្រាប់1 2 3ថែម3គ្រាប់វិញទាំងអស់គឺស្មើ9ហ៎ដូចគ្នាបន្តទៀតឧទាហរណ៍ថា5បូក2បូក4ណាយើងបូកស្ទាត់5មួយគ្រាប់នេះស្មើ5ស្រេចថែម2យើងថែម2បន្តមកយើងថែម4គ្រាប់ទៀតតែយើងអស់ហើយមានតែ2គ្រាប់ទេយើងអស់ហើយថែមគេត្រូវការ14ណាអញ្ចឹងយើងទៅថែមនេះរហូតដល់ក្នុង10ហ៎ណាគេត្រូវថាការថែម4ដុល្លារទៀតតែយើងអត់មាន4ដុល្លារសម្រាប់ថែមទេយើងមានក្រដាសហុចក្រដាស10ឲ្យគេគេនឹង up ឲ្យយើង6ដុល្លារវិញអញ្ចឹងយើងថយអា up នោះយើងថយ6ដុល្លារវិញនេះ5 6អញ្ចឹងចម្លើយគឺ11ណាណាបាទ5ថែម1ថែម3គ្រាប់ទៀត1 2 3ហើយថែម4ទៀតអញ្ចឹងថែម4យើងវាអស់ហើយអត់មានទៀតទេណាអស់ក្នុងរាយហ្នឹងអស់ហើយអញ្ចឹងយើងថែមគេឲ្យថែម4ដុល្លារទេអញ្ចឹងយើងអត់មានក្រដាស4ដុល្លារអា4ដុល្លារហ្នឹងឲ្យគេទេយើងមានតែក្រដាស10យើងហុចក្រដាស10ឲ្យគេទៅហើយឲ្យគេ up មក6ដុល្លារអញ្ចឹងគេ up គេត្រូវដក6ដុល្លារចេញវិញ5 6ហេ1 2 3នៅសល់10 13អនុវត្តបូកដកឲ្យច្បាស់ណា7បូក3ដក2ដក1ទៀតអញ្ចឹង7ទី1យើងវាយណា7 5ថែម1ថែម6ថែម1ទៀត7ហើយថែម3អញ្ចឹងយើងថែម3ទៀតអានេះយើងអស់អីយើងអត់ថែមទេមានតែ2យើងមានតែ2អញ្ចឹងយើងថែមគេត្រូវការថែម3ដុល្លារយើងអត់មានលុយរាយ3ដុល្លារយើងឲ្យក្រដាស10ដុល្លារទៅគេអញ្ចឹងគេនឹង up ឲ្យយើងវិញ7ដុល្លារណាគេ up អានេះ5 6 7ណាបន្តមកយើងដក2ដុល្លារទៀតអូដក2ដុល្លារទៀតយើងមាន10ដុល្លារយើងមាន10ដុល្លារក្នុងដៃហើយគេដក2ដុល្លារទៀតអញ្ចឹងយើងឲ្យគេក្រដាស10ដុល្លារទៅគេនឹង up ឲ្យយើង8ដុល្លារមកវិញណា5 6 7 8ណាបន្តមកយើងដក1ដុល្លារចេញទៀតណាដក1ដុល្លារចេញទៀតណា7ហើយយើងតទៀតណា4ថែម3តែយើងអត់មានក្រដាស3ទេយើងមានតែ5យើងមានតែ5ណា5ដក2វិញបន្តមកយើងថែម5ទៀតតែយើងអត់មានក្រដាសប្រាក់អត់មានលុយរាយគ្រប់5ទេយើងថែម10ហើយគេដល់ up 5មកវិញបន្តមកទៀតដក3ចេញដក3តែលុយរាយយើងវាមានតែ2សន្លឹកទេរាការ3អញ្ចឹងមានន័យថាយើងឲ្យក្រដាស10ទៅគេគេនឹង up ឲ្យយើង7ដុល្លារវិញ5 6 7អញ្ចឹងសរុបមកវិញចម្លើយចុងក្រោយគឺ9យើងបន្តទៀតជាមួយនឹងវិធីគុណចែកឥឡូវយើងមើលវិធីគុណម្ដងអញ្ចឹងកម្រិតទី1កម្រិតទី1ណាយើងត្រូវតែយល់ថាវិធីគុណគឺវាមកពីវិធីបូកតគ្នា3 2ដង3គុណនឹង2មានន័យថា3បូកតគ្នា2ដង2ដងអានេះ3មាន2តួចាអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺការគណនានេះយើងកម្រិតដំបូងគឺយើងគណនាតាមហ្នឹងដែរ3 2ដងគឺមានន័យថា3បូកតគ្នាចំនួន2ដងយើងថែមមក3 1 2 3ហើយបន្តមកយើងថែម3ទៀតថែម3ទៀតណាតែយើងអស់ហើយអាខ្ទង់3នេះហើយយើងថែម5មកដក2វិញអញ្ចឹងចម្លើយវា1 5 6 6 6អញ្ចឹងយើងត្រូវយល់ពីអត្ថន័យនៃលេខគុណអញ្ចឹងមុននឹងគុណវាយើងចេះមេលេខអាមេលេខហ្នឹងយើងត្រូវយល់ថាអាមេលេខហ្នឹងវាកើតមកពីអីឧទាហរណ៍ថា3 3គុណនឹង3 3 3ដងវាស្មើនឹងអីគេ3បូកតគ្នា3ដងណាបូកតគ្នា3ដងអញ្ចឹងការប្រើអានេះដើម្បីគណនាវាគឺដូចគ្នាយើងបូកតគ្នាហ្នឹង3បន្តមកថែម3ទៀតថែម3ទៀតតែនេះយើងអស់ឲ្យថែមអស់3ថែមហើយយើងថែម5ហើយយើងអាប់គេ2វិញណាបន្តមកយើងថែម3ទៀតណាយើងមាន3គ្រាប់គ្រប់មុំហ្នឹង9ណាអេនេះគឺជាមូលដ្ឋានគ្រឹះក្នុងការគុណលេខហើយបន្តខ្ញុំនឹងបង្ហាញពីការគុណលេខដោយប្រើមេលេខអានេះវាមិនធំប្រហែលទេយើងអាចប្រើដូចវិធីមិញអញ្ចឹងគឺយក12បូក12មកមាន12ពីរតួមកយើងថានេះ10 2ហ៎12ហើយថែម12ទៀតថែម10 2ទៀតចម្លើយវា24 1 2 3 4 4ហើយក៏ប៉ុន្តែយើងអាចធ្វើបែបទម្រង់ប្រហែលវិធីបានអានេះវាគុណនឹង2បូកតគ្នា2ដងហើយចុះវាគុណនឹង7បូកតគ្នា7ដងនោះវាយូរអញ្ចឹងយើងអាចធ្វើរបៀបនេះបាននេះយើងអាចគុណបែបធ្វើប្រហែលវិធីណា12គុណនឹង2នេះយើងគុណដូចគុណយើងគុណធម្មតាអញ្ចឹងណាយើងគុណដូចគ្នាហ្នឹង2 2ដង4ហៅមួយលេខចឹងណា2 2ដង4ណាអានេះខ្ទង់រាយ2 2ដង4មកដល់ចូលដល់ខ្ទង់10ហ្នឹង2ម្ដង2ក៏ប៉ុន្តែវាលេខ1នេះនៅខ្ទង់10អញ្ចឹងលេខ2 2ម្ដង2លទ្ធផល2ហ្នឹងក៏ត្រូវដាក់ខ្ទង់10ដែរចម្លើយវាគឺ24អឺ24គុណនឹង4យើងអាចហៅតាមធម្មតាបានណា4 4ដល់16 10 5 1ហ៎4 2ដល់8អញ្ចឹងអា2នេះគឺវានៅក្នុង10យើងនៅក្នុង10ដៃយើងដាក់ក្នុង10ណា2 1 2ដល់8អញ្ចឹង8ហ្នឹងគឺ8នេះ10អានេះ5 1 7 8ចម្លើយវាគឺ96 96ហើយយើងអាចហៅមក4 4ដង16សេ11ត្រាតុ1 4 2ដង8 1 9 96ថាយើងមកដល់លេខគុណគុណនឹងធំធំតិចទៅយើងទៅគុណវាមិនយើងត្រូវពឹងផ្អែកលើបេលេខនិយាយខ្លីទៅយើងចេះអាតុយតុយឲ្យច្បាស់សិនយើងចេះតុយតុយឆ្អិនសិនណាចាំយើងគុណលេខធំអញ្ចឹងយើងហៅមក6 6ដង36 30ណា10 20 36 5ថែម1 6ហើយបន្តមកទៀតហៅមកឡើងមក3នេះ3 6ដង18តែ3ហ្នឹងនៅក្នុង10នេះយើងត្រូវឡើងមកក្នុងដែរណាចាប់តុងនេះឡើងក្នុង10 3 6ដង18អញ្ចឹង10 8អានេះវាអត់មានគ្រប់8ទេនេះវាមានតែ5 6អញ្ចឹងតែយើងថែម10ទៀតហើយដក2មកវិញឥឡូវ8 216ហើយយើងអាចគុណជាបន្ទាត់ណា1 1ដង36 1តា3 6 3ដង18 18និង3 21យើងហៅការគុណលេខមូលដ្ឋានកំណត់1អញ្ចឹង211គុណ3យើងហៅមកធម្មតាមក3 6ដង18 10 5 3 3ម្ដង3ណា3នេះគឺនៅក្នុង10ណា3ម្ដង3 1 2 3បន្តមកទៀតឡើងខ្ទង់មក3 2ដង6 5 6ចម្លើយគឺ148ហើយយើងអាចទៀងទាត់ដោយសារគុណណាគុណលេខមក3 6ដង18តែលេខ8តើតុក1 3ម្ដង3និង1 4 3 2ដង6ចម្លើយនេះគឺ គឺដូចគ្នា OK អានេះយើងចែកលេខម្ដង4ចែក2ងាយងាយ4ចែកឲ្យ2អានេះ2ខ្ញុំដាក់ខាងនេះមកណា4ចែកឲ្យ2ម្លងវាទុកមួយចឹងណាហើយលទ្ធផលយើងដាក់ខាងនេះហេអញ្ចឹងខ្ញុំចែកទី1គឺតាមក្បួនទី1ក្បួនទី1 4ចែកឲ្យ2មានន័យថាយើងយកនំ2ចែកឲ្យក្មេងម្នាក់ឧទាហរណ៍ងាយងាយយកនំ2ហុចឲ្យក្មេងម្នាក់នេះបានតែក្មេងម្នាក់អសល់2ទៀតហុចទៅឲ្យក្មេងម្នាក់ទៀតអញ្ចឹងលទ្ធផលវាគឺចម្លើយវាគឺនេះបាន2នំយើង4ហ្នឹងចែកទៅបានទៅចែកនឹង2ទៅគឺបាន2ឥឡូវខ្ញុំសាកជាមួយនឹងក្បួនទូទៅដែលយើងប្រើវិញម្ដងណាយើងប្រើក្បួនទូទៅយើងដើម្បីចែក4ចែកឲ្យ2 4នេះចែកឲ្យ2ដែរអញ្ចឹងយើងហៅមេលេខយើងហៅមេលេខនេះហៅឲ្យ2 2ម្ដង2អត់ដល់2 2ដង4អញ្ចឹងនេះនេះមេគុណយើងដាក់នេះកន្លែងចម្លើយនេះ2 2ដង4អញ្ចឹង4នឹងយកណា4នេះយកមកទូទាត់នេះ4ដល់4ស្មើ0អញ្ចឹងចែកអស់ហើយអត់មានអីចែកចម្លើយវាស្មើ2 OK បន្តទៀត12ចែក2 12ចែក2ដាក់លេខដាក់តំណាងចែកនេះហើយលទ្ធផលខ្ញុំដាក់ខាងនេះវិញហើយអញ្ចឹងយើងចែកមក12ចែក2យើងហៅមេ2នេះហៅមេ2មកលើ12ខ្ញុំប្រើក្បួនទូទៅក្នុងការចែកអា2ម្ដង2 2 2ដង4 2 3ដង6 2 4ដង8 2 5ដង10 2 6ដង12អញ្ចឹង2 6ដង12ហេអត់មួយមក2 6ដង12 12ដល់12 0នេះ12នេះដកមកអញ្ចឹងចម្លើយវាគឺនៅសល់6អានេះយើងប្រើក្បួនទូទៅដើម្បីចែក46ចែក2ណា45 1ចែក2អានេះយើងសេនេះចុះអញ្ចឹងការចែកលេខយើងចែកពីខ្ទង់ធំមុនយើងចែកខ្ទង់10មុនណាហើយលទ្ធផលខ្ញុំដាក់ខាងនេះខាងនេះខាងនេះ10ហើយអញ្ចឹងយើងហៅមក4ចែក2ហៅមេ2មក2ម្ដង2 2 2ដង4ហ៎មេគុណ2 2 2ដង4 4ដក4អញ្ចឹងបាន4នេះខ្ញុំដកនេះ4ដក4 0ហ៎អស់ហើយដល់សល់6ចែក2ហៅមេ2មក2 3ដង6 2 3ដងនេះតលទ្ធផលមេគុណនេះ2 3ដង6 6ដក6 0អញ្ចឹងចម្លើយវាគឺ23អានេះគឺជារបៀបក្នុងការប្រើ abacus ក្នុងការចែកលេខហើយចែកធម្មតាដូចគ្នាណា4ចែក2 41ចែក2កាត់មកខ្ទង់មក4 2ដង4ចែក2ហើយ2 2 2ដង4 4ដក4 0តម្លាក់6ចុះ6ហើយណា2 3ដង6 1 0ជាចម្លើយ23ដូចគ្នា។